្ងៃទី10ខែមិថុនាឆ្នាំ2019កម្លាំងកងរាជអាវុធហត្ថខេត្តពោធិ៍សាត់ចំនួន12នាក់ដឹកនាំដោយលោកវរៈសណីឯកពុតលីមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តបានចុះជួយរួរើផ្ទះប្រជាពលរដ្ឋឈ្មោះឈឹមសិង្ហៈនៅភូមិអូស្ដៅសង្កាត់ផ្ទះប្រៃក្រុងពោធិ៍សាត់ដែលចាស់ទ្រុឌទ្រោមដោយសារកណ្ដេសីធ្វើឲ្យពុកបាក់មួយផ្នែកធំមិនអាចរស់នៅបានខ្លាចមានគ្រោះថ្នាក់ជាយថាហេតុម្យ៉ាងវិញទៀតគ្រួសារខាងលើនេះខ្វះកម្លាំងពលកម្មពុំមានលទ្ធភាពគ្រប់គ្រាន់ក្នុងការចំណាយថវិកាជួលគេរស់រើលោកវរៈសណីឯកពុតលីបានជម្រាបជូនថាកន្លងមកនេះកម្លាំងកងរាជអាវុធហត្ថខេត្តពោធិ៍សាត់ក្រោមការដឹកនាំរបស់លោកមេបញ្ជាការឧត្តមសណីត្រីអុកសាមុនក្រៅពីការងារស្នូលបង្ក្រាបបទល្មើសការពារថ្នាក់ដឹកនាំការពារសន្តិសុខសណ្ដាប់ធ្នាប់សង្គមភូមិឃុំមានសុវត្ថិភាពគឺនៅបានចូលរួមការងារមនុស្សធម៌ការងារសង្គមដោយជាជួយរំដោះប្រជាពលរដ្ឋពេលមានទឹកជំនន់លិចភូមិឋានម្ដងជួយច្រូតស្រូវនិងជួយសង់ផ្ទះប្រជាពលរដ្ឋជាដើមជាក់ស្ដែងថ្ងៃនេះដោយទទួលបានប័ណ្ណបញ្ជាពីលោកមេបញ្ជាការផ្ទាល់លោកបានដឹកនាំកម្លាំងចំនួន12នាក់មកជួយរស់រើផ្ទះប្រជាពលរដ្ឋឈ្មោះឈឹមសិង្ហៈនៅភូមិអូស្ដៅសង្កាត់ផ្ទះប្រៃក្រុងពោធិ៍សាត់ដែលខ្វះកម្លាំងពលកម្មលោកឲ្យដឹងដែរថាកាលពីថ្ងៃទី9ខែមិថុនាឆ្នាំ2019ដែលជាថ្ងៃហូបនំបញ្ចុកដែលចូលសន្តិភាពសាមគ្គីភាពនិងឯកភាពជាតិជាមហាគ្រួសារទូទាំងប្រទេសនោះកម្លាំងកងរាជអាវុធហត្ថខេត្តក៏បានចូលរួមជួយលើកផ្ទះសាងសង់ថ្មីជូនប្រជាពលរដ្ឋមួយគ្រួសារនៅសង្កាត់បន្ទាយដីក្រុងពោធិ៍សាត់ផងដែរនេះគឺជាវប្បធម៌ជួយគ្នាទៅវិញទៅមករវាងកងកម្លាំងប្រដាប់អាវុធជាមួយនឹងប្រជាពលរដ្ឋតាមការណែនាំរបស់ថ្នាក់ដឹកនាំឲ្យធ្វើតែអំពើល្អកន្លងមកលោកឈឹមសិង្ហៈជាម្ចាស់ផ្ទះបានសម្ដែងការសប្បាយរីករាយចំពោះកម្លាំងកងរាជអាវុធហត្ថខេត្តពោធិ៍សាត់ដែលបានជួយរស់រើផ្ទះរបស់គាត់ដោយស្ម័គ្រចិត្តព្រមទាំងបានថ្លែងអំណរគុណយ៉ាងដូចនេះថាខ្ញុំបាទសូមថ្លែងអំណរគុណលោកឧត្តមសេនីយ៍ត្រីអុកសមុនមេបញ្ជាការកងរាជអាវុធហត្ថខេត្តពោធិ៍សាត់ដែលបានឲ្យកម្លាំងមកជួយរុះរើផ្ទះខ្ញុំបាទដល់ខ្ញុំបាទខ្វះកម្លាំងនិងខ្វះថវិកាឥឡូវនេះឯដំបានឲ្យកម្លាំងចំនួន12នាក់មកជួយរុះរើផ្ទះខ្ញុំបាទឥឡូវខ្ញុំសូមថ្លែងអំណរអរគុណចំពោះឯដំសូមឲ្យឯដំរស់ស៊ីមានបានជាជុំនិងអាយុវែង